បាទសួស្តីលោកយាយលោកតាពុកម៉ែមីមីងទាំងអស់គ្នាដែលតែងតែនិយមគ្រប់គ្រងនិងតាមដាន Channel ខ្ញុំបាទជារៀងរាល់ថ្ងៃបាទអញ្ចឹងសម្រាប់ថ្ងៃទី28ខែ6ឆ្នាំ2026នេះបាទសម្រាប់តម្រុយឆ្នោតយួនបាទមិនថាឆ្នោតយួនចាស់យួនថ្មីទេបាទគឺយើងនៅតែបន្តចែកជូនទៅកាន់បងប្អូនបាទនៅតម្រុយលេខតូចសម្រាប់បងប្អូនយកទៅធ្វើការផ្សងសំណាងហើយថ្ងៃនេះក៏ខ្ញុំបានមានលេខធំមួយគ្រាប់ផងដែរសម្រាប់ឲ្យបងប្អូនធ្វើការលេងទាំងអស់គ្នាហើយបងប្អូនដែលមិនទាន់បានចុច Subscribe ឬក៏ចុចជាវនឹងក៏បងប្អូនសូមជួយចុចម្នាក់មួយទៅបាទដើម្បីជាការផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទក្នុងការរៀបចំចែកជូនបងប្អូនជារៀងរាល់ថ្ងៃនៅវីដេអូតម្រុយឆ្នោតយួនហើយបងប្អូនក៏នឹងទទួលបាននៅតម្រុយលេខល្អៗយកទៅលេងទាំងអស់គ្នាផងដែរបាទអញ្ចឹងកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរបងប្អូនត្រៀមប៊ិចត្រៀមក្រដាសដើម្បីធ្វើការកត់ចំណាំនិងអាយុលេខទៅលេងទាំងអស់គ្នាយើងចូលទៅកាន់តម្រុយរបស់យើងបាទសម្រាប់ថ្ងៃនេះតែម្ដងបាទថ្ងៃទី28ខែ6ឆ្នាំ2026នេះអញ្ចឹងចំពោះតម្រុយឆ្នោតយួនបាទសម្រាប់លេខដែលយើងលេងនេះយើងលេងម៉ោង10កន្លះម៉ោង1កន្លះម៉ោង4កន្លះនិងម៉ោង6កន្លះបាទអញ្ចឹងលេខនេះបងប្អូនអាចយកទៅលេងបានទាំងអស់គ្នាបានបាទគឺយើងមាន4គ្រាប់សម្រាប់លេខតូចលេខធំយើងមាន1គ្រាប់បាទអញ្ចឹងចំពោះគ្រាប់ទី1គឺបងប្អូនសូមបុក22បាទយើងធ្វើការបុក22ចំណែកគ្រាប់ទី2ពុកម៉ែមីមីសូមធ្វើការលេង63បាទ63ហើយចំណែកគ្រាប់ទី3គឺយើងលេង91បាទយើងលេង91ហើយនឹងគ្រាប់ទី4គឺបងប្អូនសូមធ្វើការលេង85បាទអញ្ចឹង22 63 91 85នេះបងប្អូនអាចយកទៅធ្វើការលេងបានសម្រាប់ម៉ោង10ម៉ោង1ម៉ោង4និងម៉ោង6បាទសម្រាប់ឆ្នាំយន្តថ្មីយន្តចាស់ហ្នឹងដែលបងប្អូនកូនសិស្សរបស់យើងភាគច្រើនគឺយើងតែងតែលេងប៉ុន្មានម៉ោងហ្នឹងបាទហើយបងប្អូនក៏ទទួលបានលាភសំណាងផងដែរហើយចំពោះលេខធំដែលខ្ញុំបាទមានមួយគ្រាប់ហ្នឹងគឺបងប្អូនសូមធ្វើការលេង9 16គុណបាទសម្រាប់លេងថ្ងៃនេះផងដែរចឹងសម្រាប់ថ្ងៃនេះផងដែរក៏ខ្ញុំបាទក៏មានតែប៉ុណ្ណឹងអរគុណបងប្អូនជូនពរពុកម៉ែមីមីទាំងអស់គ្នាដែលតែងតែគាំទ្រតាមដាននឹងបានទទួលលាភសំណាងបាទត្រូវឆ្នោតគ្រប់គ្រប់គ្នាសម្រាប់ថ្ងៃទី28នេះសូមអរគុណសូមគោរពលា។